ពរចម្រើនពរញាតិញោមពុទ្ធបរិស័ទទីទីគោរពស្រឡាញ់រាប់អានថ្ងៃនេះបានចាក់បេតុងឲ្យញោមបន្ទាប់ពីបង្ហាប់ដីនិងពង្រាបថ្មរួចចောင်းដែករួចរាល់អស់រៀបចំចាក់ថ្ងៃនេះតែម្ដងញោមឥឡូវបានចាក់មួយខ្សែឲ្យប្រើឡានក្រឡុកងាយក៏មិនទៅហត់ដល់ជាងហើយគុណភាពបេតុងហ្នឹងក៏ល្អគុណភាពបេតុងក៏ល្អចាក់ទៅឆាប់រឹងលាយបានសពល្អក៏ហើយចម្រើនពរយុទ្ធញោមពុទ្ធបរិស័ទទាំងអស់ថាក៏អរគុណចំពោះសទ្ធាទឹកចិត្តយុទ្ធញោមដែលមានសទ្ធាស្រះថ្លាចូលរួមក្នុងកិច្ចការកសាងវត្តរីសុំដោមយើងហើយក៏អរគុណដល់បងជាងញោមញោមជាងដែលមកមានញឹកសកម្មក្នុងកិច្ចការងារហើយជួលមែនប៉ុន្តែក៏អាស្រ័យលើទឹកចិត្តដែរតែចង់បានស្អាតចង់បានល្អហើយប្រឹងធ្វើដោយមិនខ្លាចនឿយហត់ក៏សូមអរគុណច្រើនក៏ជូនពរជាងក៏ឲ្យបានសុខចម្រើនសុខភាពល្អទាំងអស់គ្នាប៉ុណ្ណាហើយញាតិញោមស្រីប្រុសទាំងអស់ដែលបានទស្សនាការបង្ហាញនៅលើបណ្ដាញ social media សង្គម Facebook នេះក៏ចម្រើនពរពីចម្ងាយអរគុណនៅសុភាទឹកចិត្តញាតិញោមដែលតែងតែជានិច្ចកាលគឺចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារកសាងអភិវឌ្ឍវត្តគិរីជុំដោមយើងដែលជំហានទីគក់ទេបើស្មាចេះតាមសម្ដេចអគ្គមហាសេនាបតីដែរទេជំហានទីគក់ទេធ្វើម្ដងតិចម្ដងតិចម្ដងតិចក៏យូរទៅគង់ទៅបានសម្រេចបានដោយបំណងដែលយើងចង់បានហើយយើងធ្វើធំពេកហើយថារត់មិនរួចអញ្ចឹងធ្វើម្ដងតិចម្ដងតិចសិនស្័យញាតិញោមអត់មានសិនញាតិឲ្យកម្លាំងដូចតុងហ្នឹងវាការពារទៀតទឹកទឹកឥឡូវមានតាជាងហើយជាងក៏ទឹកអត់ទឹកអត់ទឹកមកឡើងខ្លាំងទៀតឥឡូវអត់ទឹកហើយអត់ទឹកបានព្រោះនេះចង់ឲ្យបានស្័យមិនមែនថាស្័យនោះស្័យឲ្យល្អអីអត់ទេហើយគឺជាស្័យនេះ